គ្រប់គ្រង ចេះតែសើរឿងមិនល្អ រឿងដែលនាំឲ្យគេស្រវឹង ភ្លេចសិល ភ្លេចទាន ភ្លេចគុណធម៌ ចេះតែសរសើរ ចេះតែលើកតម្កើងទៅ បាត់បង់គុណធម៌ក្នុងសង្គមអស់ ស្លាប់ទៅធ្លាក់នរកដូចគេច្រើនទម្លាក់អញ្ចឹងណាទេ មិននិយាយលេងទេ មិននិយាយបន្លាចទេ សំបីតែអ្នកប្រដាប់តាក់តែងខ្លួនប្រាណឲ្យស្អាត សម្ដែងសិល្បៈ តាំងចិត្តឲ្យគេវង្វេងនឹងរូបខ្លួនឯង តាំងចិត្តឲ្យគេវង្វេងនឹងសម្លេងខ្លួនឯងដែលពីរោះ ស្លាប់ទៅធ្លាក់នរកអត់ទេណា ស្លាប់ទៅធ្លាក់នរកដោយសារយើងតាំងចិត្តខុសណា។ វាសំខាន់ត្រង់យើងតាំងចិត្តឲ្យគេវង្វេង ហើយយើងគិតមើល តែគេវង្វេងហ្នឹង តើយើងវាទៅជាគ្រឿងញៀនរបស់គេយ៉ាងម៉េចទៅ? តែយើងចេះតេះដៀលគ្រឿងញៀន ប៉ុន្តែត្រង់យើងធ្វើឲ្យគេញៀនដោយសាររូបយើង សម្លេងយើង មិនក៏យើងមិនឃើញទោសផង។ អាហ្នឹងកុំឲ្យស្ដាប់ឮទៅថាខ្ញុំចេះតែបន្ទោសថា អាហ្នឹងគឺនិយាយចង់បង្ហាញការពិត ហេតុផលវាពិតត្រឹមត្រូវ យើងទៅធ្វើជាគ្រឿងញៀនឲ្យគេ ហើយថាអត់ទោសយ៉ាងម៉េចហ្នឹង? អាហ្នឹងចង់បញ្ជាក់អញ្ចឹងទេ។ តែកាលណាយើងតាំងចិត្តដើម្បីឲ្យគេវង្វេង ឲ្យគេស្រវឹង បាត់បង់នៅគុណធម៌ អាហ្នឹងវាមានទោសអញ្ចឹងឯង។ ព្រះអាលៈបុដថេរៈហ្នឹងហើយ អ្នកបរិសុទ្ធមួយអង្គបានពោលនៅគាថាទាំង55នេះ។ លោកកើតនៅក្នុងក្រុងរាជធិជាកូនអ្នកសិល្បៈ ដល់ទៅចឹងលោករៀនសិល្បៈបកែទៅគ្រប់ក្នុងចម្ពោះទ្វីប ហើយមានស្រីស្រីហ្នឹង500នាក់ អ្នកលេងសិល្បៈតាមគាត់ទៅទាំងហោហែរហូត រហូតពេលមួយត្រឡប់មកក្រុងរាជក្រឹសវិញ ដោយសារឧបនិស្ស័យចាស់ខ្លា បានគាល់ព្រះរាមាពុភាទាំង ហើយគាត់ចូលទៅទូលសួរព្រះអង្គថា ខ្ញុំព្រះអង្គបានស្ដាប់មកអាចារ្យពីដើមពីដើមហ្នឹងតតគ្នាមកថា អ្នកលេងសិល្បៈហ្នឹងដែលធ្វើឲ្យគេសប្បាយរីករាយហ្នឹង និយាយពាក្យពិតខ្លះ និយាយពាក្យលេះលោះខ្លះ ឲ្យតែគេសប្បាយហ្នឹងអញ្ចឹងទៅ ហើយគាត់ប្រាប់ថានឹងក្រោយពីស្លាប់ទៅទៅកម្មទេវលោក តើព្រះអង្គទ្រង់ត្រាស់យ៉ាងម៉េចដែរ? ព្រះអង្គហាមតែកុំឲ្យសួរអី ទូលសួរព្រះអង្គដល់តែហាម រត់តែចង់ដឹងទៀត ព្រះអង្គហាម3ដងទៀត ទូលសួរព្រះអង្គលើកទី4 បានព្រះអង្គប្រាប់ ព្រះអង្គទ្រង់ត្រាស់ថា សត្វលោកដែលជាប់ទៅដោយចំណងរាគៈ ទុសៈ មោហៈហ្នឹង អ្នកឯងយកអាសភាពដែលប្រព្រឹត្តទៅដោយរាគៈ ដោយសេចក្តីខឹងក្រោធ នឹងការវង្វេងហ្នឹង មកប្រៀបធៀបជាមួយសេចក្តីជ្រះថ្លាយ៉ាងម៉េចទៅ? ព្រះអង្គត្រាស់អញ្ចឹងនៅក្នុងព្រះកថាហ្នឹងចឹង អង្គត្រាស់អញ្ចឹង យើងមកប្រៀបធៀបមួយសេចក្តីជ្រះថ្លាយ៉ាងម៉េចណា? គឺថាអាការដែលប្រព្រឹត្តទៅដោយអ្នកឯងសួរហ្នឹងណា គឺនឹងខាងពិសាធ្លាក់នៅហក់ ព្រះអង្គត្រាស់អញ្ចឹងណា។ ហើយសំដែងអញ្ចឹងទៅ គុណចាស់ទេសនាអីចឹងទៅ អ្នកសិល្បៈគេមិនសប្បាយចិត្តទេ បាទ ថ្ងៃហ្នឹង ប៉ុន្តែយើងថាតាមហ្នឹងទៅ ព្រះអង្គត្រាស់អញ្ចឹងទេ បើកមើលបៃដក បើកមើលអដ្ឋថាអីខ្លួនឯងទៅ ហើយព្រះអង្គត្រាស់ថា ប្រសិនបើអាទិដ្ឋិនេះដែលយល់ថាក្រោយពីស្លាប់នឹងទៅកម្មទេវលោកនោះ ទិដ្ឋិហ្នឹង ចំណែកនៃទិដ្ឋិហ្នឹងឲ្យមានកតិទីណា គឺបើមិននរកតិឆានទៀត អាការដែលយល់ខុសហ្នឹង នោះយំហ៊ូហ្មងចឹង ដល់ពេលយំហ៊ូអញ្ចឹងទៅ ព្រះអង្គថាហ្នឹងហើយ ថាកុំឲ្យសួរ បាទ ទូលព្រះអង្គថា ខ្ញុំព្រះអង្គមិនមែនយំដោយសារព្រះអង្គត្រាស់ប្រាប់ខ្ញុំព្រះអង្គទេ ខ្ញុំយំដោយសារអាចារ្យតតមកហ្នឹងបោកខ្ញុំព្រះអង្គ យំហ្នឹងយំអញ្ចឹង ដល់អញ្ចឹងទៅក៏ជ្រះថ្លាក្នុងសាសនាហ្នឹង សូមបួសបួសឧបសម្បទាទៅ បានសម្រាប់ព្រះរហ័តទៅអញ្ចឹង។ ក៏ប៉ុន្តែមុននឹងសម្រាប់ព្រះរហ័តហ្នឹង លោកបានគ្រប់គ្រងទូលមានចិត្តរបស់លោក ទូលមានចិត្តក្នុងពគាថាហ្នឹង អញ្ចឹងគឺថាអានហោហែអញ្ចឹងទៅ គុណចាស់ជ្រះថ្លាដោយពគាថាណា ក៏មើលក្នុងព្រះកថាថែមទៀតចុះណា។ កាលណាណអាត្មាអញនឹងបានជាបុគ្គលម្នាក់ឯង មិនមានតណ្ហាជាគម្រប់ពីរ នឹងឃើញនៅភពទាំងអស់ថាជារបស់មិនទៀង នៅក្នុងជ្រោះភ្នំទាំងឡាយ គំនិតនោះអាត្មាអញបានត្រេះរិះហើយថា កាលណាណបំណងនេះ